តើអ្នកធ្លាប់ឆ្ងល់ទេថាហេតុអ្វីបានជាមនុស្សខ្លះចូលមកក្នុងជីវិតរបស់យើងបានត្រឹមតែមួយរយៈពេលខ្លីសោះតែបែរជាធ្វើឲ្យយើងបំភ្លេចពួកគាត់មិនបានទៅវិញព្រោះថាប្រហែលជាយើងអាចនឹងមិនមានឱកាសបាននិយាយជាមួយនឹងគ្នាទៀតទេប៉ុន្តែយ៉ាងហោចណាស់យើងគិតថាយើងក៏ធ្លាប់ជាមនុស្សម្នាក់ដែលធ្លាប់មានទំនាក់ទំនងល្អនិងជិតស្និទ្ធជាមួយនឹងគ្នាផងដែរវាគឺជាអារម្មណ៍ដ៏ល្អបំផុតនៅក្នុងជីវិតរបស់យើងដែលត្រូវបានមានអ្នកយកចិត្តទុកដាក់មើលថែនិងផ្ដល់តម្លៃឲ្យយើងយ៉ាងពិតប្រាកដពេលនោះមានរឿងអ្វីផ្សេងដែលសំខាន់ជាងយើងទាំងពីរនាក់នោះឡើយអូនបានធ្វើឲ្យពិភពរបស់បងក្លាយជាកន្លែងដែលកក់ក្ដៅបំផុតរហូតមកដល់ពេលនេះបងនៅតែរក្សាអារម្មណ៍របស់បងដែលធ្លាប់មានចំពោះអូនទុកនៅក្នុងចិត្តបងនៅឡើយវាប្រៀបដូចជាបទចម្រៀងដែលបងចូលចិត្តស្ដាប់បំផុតហើយបងបានទុកវានៅក្នុង playlist របស់បងទោះបីជាបងមិនសូវស្ដាប់បទនោះញឹកញាប់ក៏ដោយប៉ុន្តែពេលខ្លះបងក៏មិនដែលចិត្តនឹងលុបវាចោលដែរការដែលបាត់បង់រូបអូនវាពិតជាឈឺចាប់ខ្លាំងណាស់ប៉ុន្តែបានស្រឡាញ់អូនទោះបីជាក្នុងរយៈពេលខ្លីក៏ដោយក៏វាជារឿងល្អដែលបងនឹងចងចាំនៅក្នុងចិត្តរបស់បងជានិច្ចប្រហែលជាថ្ងៃណាមួយផ្លូវជីវិតរបស់យើងអាចនឹងជួបគ្នាម្ដងទៀតហើយយើងនឹងញញឹមដាក់គ្នាចម្លែកដូចជាអ្នកដទៃតែតែអាចនៅចងចាំរឿងល្អៗនៅក្នុងជីវិតដែលយើងបានធ្វើជាមួយនឹងគ្នារហូតមកដល់ថ្ងៃនោះមកដល់បងនឹងទុកនៅក្នុងបេះដូងរបស់បងវាគឺជាកន្លែងដែលរក្សារឿងរ៉ាវនិងរូបភាពស្អាតៗដែលជាការចងចាំដ៏ល្អស្របំព្រងដែលបានកើតឡើងនៅក្នុងជីវិតរបស់យើងទាំងពីរព្រោះមនុស្សខ្លះទោះបីជាគេមកក្បែរយើងត្រឹមតែមួយភ្លែតក៏ដោយក៏គេអាចបន្សល់ទុកនូវអារម្មណ៍ដែលធ្វើឲ្យយើងចងចាំរូបគេអស់មួយជីវិតបានដែរ។